ុខភាពល្អរស់នៅបានយូរចំណុចទាំង3នេះគឺជាអ្វីដែលអ្នកត្រូវយកចិត្តទុកដាក់បំផុតនិយមន័យនៃការថែរក្សានៅសុខភាពផ្ទាល់ខ្លួនគឺត្រូវបានរួមបញ្ចូលនៅអ្វីៗដែលតាក់ទងទៅនឹងសុខភាពដូចជាសុខភាពផ្លូវចិត្តផ្នែកស្មារតីការមានសុខភាពរាងកាយមាំមួនរួមទាំងអនាម័យផ្នែកអាហារូបត្ថម្ភនិងការស្វែងរកការថែទាំផ្នែកវេជ្ជសាស្ត្រនៅពេលដែលចាំបាច់ការថែទាំសុខភាពផ្ទាល់ខ្លួនពិតជាអ្វីៗដែលអ្នកត្រូវធ្វើសម្រាប់ខ្លួនអ្នកជាប្រចាំថ្ងៃដោយវាផ្សារភ្ជាប់ទៅនឹងលទ្ធផលជាវិជ្ជមានដូចជាការកាត់បន្ថយ stress និងភាពប្រសើរឡើងនៃប្រព័ន្ធភាពស្មនៅក្នុងរាងកាយរបស់យើងបើសិនមកអ្នកចង់មានសុខភាពល្អហើយរស់នៅបានយូរអ្នកគួរថែទាំសុខភាពផ្ទាល់ខ្លួនទៅតាមផ្នែកផ្សេងៗខាងក្រោមនេះទី1គឺសុខភាពផ្នែកផ្លូវអារម្មណ៍មានសុខភាពល្អផ្នែកផ្លូវអារម្មណ៍គឺជាមូលដ្ឋានសំខាន់នៃការជំរុញនូវភាពធន់និងការយល់ដឹងពីខ្លួនឯងដែលអាចគ្រប់គ្រងឬដោះស្រាយជាមួយអ្វីមួយបានល្អឬអាក្រក់ហើយអ្វីគ្រប់យ៉ាងដែលកើតឡើងនៅក្នុងដំណើរការនៃជីវិតរបស់យើងនៅយើងនេះគឺអាស្រ័យទៅលើសុខភាពផ្លូវអារម្មណ៍នឹងឯងដូចនេះអ្នកគួរគ្រប់គ្រងអារម្មណ៍របស់ខ្លួនឲ្យបានល្អត្រូវចេះប្រលែងចោលនៅរឿងអ្វីដែលធ្វើឲ្យអ្នកមិនសប្បាយចិត្តនិងគិតរឿងវិជ្ជមានឲ្យបានច្រើនដូចមានទស្សនៈមួយបានលើកឡើងថាជីវិតរបស់យើងប្រៀបដូចជាកាមេរ៉ាអញ្ចឹងបើយើងផ្ដោតទៅខាងណានោះយើងនឹងទទួលបានរូបភាពនៅផ្នែកនោះជីវិតយើងក៏ដូចគ្នាហើយចំណែកឯចំណុចសំខាន់ទី2នោះគឺយើងត្រូវផ្ដោតទៅលើសុខភាពរាងកាយការលើកកម្ពស់សុខភាពរាងកាយឲ្យបានត្រឹមត្រូវក៏មានសារៈសំខាន់ចំពោះជីវិតក៏ដូចជាសម្រាប់ទ្រទ្រង់នៅសុខុមាលភាពទូទៅផងដែរដែលការថែទាំសុខភាពផ្លូវកាយនឹងមានដូចជាការគេងឲ្យបានគ្រប់គ្រាន់ទម្លាប់អនុវត្តលំហាត់ប្រាណទទួលទានអាហារដែលផ្ដល់នូវសុខភាពរួមទាំងបញ្ចូលនូវអាហារបំប៉ននិងការតាមដានពីនិត្យសុខភាពជាប្រចាំជាមួយគ្រូពេទ្យជំនាញចំណែកឯចំណុចទី3ដែលជាចំណុចចុងក្រោយដែលយើងគួរយកចិត្តទុកដាក់ដើម្បីឲ្យខ្លួនឯងមានសុខភាពល្អនោះគឺសុខភាពផ្លូវចិត្តសុខភាពផ្លូវចិត្តនិងសុខុមាលភាពរាងកាយគឺអាចមានឥទ្ធិពលយ៉ាងខ្លាំងទៅលើគ្នាទៅវិញទៅមកសុខភាពផ្លូវចិត្តឬវិញ្ញាណនឹងគឺសំដៅទៅលើការគ្រប់គ្រងណាមួយដែលតាក់ទងនឹងដំណើរការនៃអត្តន័យនៃគោលដៅចំណងចំណូលចិត្តរបៀបរបបនៃការរស់នៅនិងរក្សាបាននូវឯករាជ្យភាពអំពីអ្វីដែលជាជីវិតនាំឲ្យមានភាពរីករាយហើយគេបាននិយាយថាការមានសុខភាពផ្លូវចិត្តមាំមួននឹងវាប្រៀបបានដូចជាយើងនឹងមានសុខភាពល្អ 50% ទៅហើយព្រោះវាមានទំនាក់ទំនងជាមួយនឹងសុខភាពផ្លូវកាយប្រសិនបើយើងមានសុខភាពផ្លូវកាយល្អប៉ុន្តែចិត្តរបស់យើងទន់ខ្សោយនោះក៏វាធ្វើឲ្យយើងមានសុខភាពរាងកាយទន់ខ្សោយតាមដូចដែរហើយការរក្សាបាននូវសុខភាពល្អគឺជាផ្នែកមួយនៃរបៀបរស់នៅទូទៅរបស់អ្នកផ្ទាល់គ្រប់គ្រប់គ្នាការរស់នៅប្រកបដោយរបៀបនៃការរស់នៅល្អអាចជួយការពារឬបង្ការជំងឺរ៉ាំរ៉ៃនិងជំងឺផ្សេងៗទៀតដែលត្រូវការក្នុងរយៈពេលយូរបានទោះបីជាយ៉ាងណាក៏ដោយមិនថាមនុស្សនោះមានអាយុប៉ុណ្ណាក៏ដោយប៉ុន្តែការបរិភោគអាហារបានត្រឹមត្រូវគ្រប់គ្រាន់និងមានលំហាត់ប្រាណបានត្រឹមត្រូវនេះវាបានផ្ដល់នូវផលប្រយោជន៍ទៅដល់សុខភាពផ្លូវចិត្តក៏ដូចជាសុខភាពផ្លូវកាយបានយ៉ាងល្អប្រសើរការបង្ការនៅរបៀបរស់នៅដែលមានសុខភាពល្អអាចជួយឲ្យការគិតការរៀនការវិនិច្ឆ័យច្បាស់លាស់និងកាត់បន្ថយនៃជំងឺបាក់ទឹកចិត្តផងដែរ